បាទសួស្តីបងប្អូនជួបជាមួយខ្ញុំហាងសាប់ដៃអេលិចត្រូនិកសបបាទអូខេថ្ងៃនេះសូមលើកពីទូរស័ព្ទដៃប្រភេទ Mac Icon Mercury បាទគឺជាប្រភេទទូរស័ព្ទដៃ Mac Icon Finger 1បាទដែលតម្លៃដើម$145ហើយមានសល់តែ$129ទេបាទបន្ថែមជាមួយនឹងកាសស្ដោបវិជ្ជាជាមួយនឹង Power Bank បាទហើយក៏មានកាដូច្រើនផ្សេងៗទៀតជាមួយនឹងហាងលក់សាប់ដៃអេលេកផងដែរបាទអូខេសម្រាប់ម៉ូដែលនេះវាមានទំហំនៅក្រោម 5.5 អ៊ីនជាប្រភេទ HD Plus បាទហើយវាមានកាមេរ៉ាទំហំ13មេហ្គាបូក2នៅខាងក្រោយបាទសម្រាប់ខ្លួនផងជាមួយ Flash 2គ្រាប់បាទផង Scan យ៉ាដៃបាទហើយចំណាយកាមេរ៉ាខាងមុខវាមានទំហំ8មេហ្គាពិកសែលអមជាមួយ Flash មួយគ្រាប់ដែរបាទនេះគឺ Sensor នេះនៅខាងនេះគឺ Flashបាទហើយវាមានទំហំនៅក្រោម 5.5 អ៊ីនអូខេបាទហើយវាល្បឿនវាដើរដោយទំហំ RAM 2 GB និងអង្គទុកទិន្នន័យទំហំ 16 GB ហើយលោកអ្នកក៏អាចបន្ថែមក្រោយបានរហូតដល់ទៅ 128 GB ផងដែរបាទហើយវាដំណើរការលើប្រព័ន្ធ 4G បាទហើយបំពាក់មកជាមួយប្រតិបត្តិការ Android បាទគឺជាប្រភេទដែលងាយស្រួលក្នុងការប្រើប្រាស់ហើយវាមានល្បឿនលឿនកាមេរ៉ាច្បាស់បាទហើយនេះផងដែរគឺជា Mac Icon Finger 1បាទហើយការ scan ងាយដៃវាគឺមានភាពឆាប់រហ័សវាលឿនមែនតើបាទអូខេចាំខ្ញុំ scan ឲ្យមើលណាអូខេគឺលឿនមែនតើបាទហើយសម្រាប់ model នេះគឺស្ដើងស្អាតថ្មកាន់បាទមើលវាធម្មតា standard ប្រើគ្រាន់តែលើកនិយាយទៅទូអីអាចទុកទូបានដល់2ថ្ងៃជាងហើយណាបាទនេះគឺជាទូរស័ព្ទដែលមានប្រើផ្ទាល់ខ្លួនតែម្ដងបាទអូខេហើយបើបងប្អូនត្រូវការចង់បានទូរស័ព្ទដែលមានតម្លៃថាតម្រូវតាមសកលវិទ្យាដែលមានល្បឿនលឿនហើយអ៊ីនធឺណិតដល់ស្រួលប្រភេទ 4G តាមកាមេរ៉ាច្បាស់បាទ complex icon finger 1បាទហើយវាអាចថតវីដេអូបានដល់ទៅកម្រិត 4G ស្មើនឹង 1920 គុណ 1280 បាទបាទក្នុងរបៀន30 frame បាទអូខេគឺស្អាតមែនតើបាទនេះគឺជាប្រព័ន្ធខ្ញុំប្រើខ្លួនឯងហ្មងគឺខ្ញុំប្រើហងឯងបងបាទនេះគឺរុំចាក់ SIM បាទរុំសាររុំ speaker នៅខាងខោខ្ញុំរុំមិចបាទនេះប៊ូតុង scale ប៊ូតុង home និងប៊ូតុង volume បាទហើយខាងលើនេះគឺរុំកាស់អូខេគឺស្ដើងស្អាតមែនតើបាទហើយសម្រាប់ថ្មវិញគឺមានការធានាដល់ទៅរយៈពេល6ខែរាល់បញ្ហាមិនកាន់ថ្មអាចយកមកខាងសាខា iCall ឬក៏មកខាងខ្ញុំតក៏បានដែរបាទគឺមានការធានាចូលជូនឲ្យម្ដងបាទអូខេបើសិនជាបងប្អូនត្រូវការចង់ទំនាក់ទំនងកំងអាចកំងតាមលេខទូរស័ព្ទជុំ0973015ឬ060885022បាទឬក៏អាចចូលទៅក្នុងគេហទំព័រ Facebook អេលិចត្រូនិកសបឬក៏អាចខមមិនទៅក្នុង link ខាងក្រៅក្នុង YouTube Channel របស់ខ្ញុំក៏បានដែរបាទOkay, I call from the wall. Okay, I'll put it out now.